កើតជាខ្ញុំបង្រើគេណាញោម។ អ្នកខ្លះម៉ែឪស្ដីនិយាយជេរថាឯងធ្វើមុខកញើដាក់ម៉ែឪ អត់ទាន់បានសុំទោសគាត់ កើតមកមួយសបុកគេស្អាតទាំងអស់ កញើតែឯងមួយ ឆ្លោះកញ្ចក់បដាលូបដាមិនដឹងស្អីទី ម៉ែបង្កើតកូនមកអយុត្តិធម៌ដល់ឲ្យអាបងបងស្អាតស្អាតឆ្លាតឆ្លាត ឲ្យឯងមុខកញើខ្មៅកញេះ មើលតែភ្លើងចេះគល់តយឹង សែនម៉ែសែនឪ បង្កើតកូនអយុត្តិធម៌ដល់ហ่ะ ឲ្យលូសែនអានងឲ្យសែនវិញចុងឲ្យសែន ប៉ុន្តែមកពីឯងនឹងកម្មពៀធ្វើមុខកញើកញើដាក់ម៉ែឪ អត់ទាន់បានសុំទោសនឹង បានកើតមកមុខកញើនោះ។ ជួនកាលម៉ែឪស្ដីនិយាយជេរថាបន្តិចតួច ឯងខឹងម៉ែទាញកង់ជីវាវទៅ ដឹងនិស័យនេះ ចូលផ្ទះលូទេសនាដែរធុញ ទាញជីទៅវាវបាត់ អត់បាយ ម៉ែនៅយំអត់បាយតាមមកល្ងាចឹងទៅ ពិបាកណាស់ និយាយគេមិនបានទេ គេថាឯងយៈដែរដែល ម៉ែឪស្ដីនិយាយជេរថាបន្តិចតួច ឯងសម្លុកសម្លឹងម៉ែឲ្យថ្មែដោយកែវភ្នែកមិនល្អ ដល់អត់បានសុំទោសគាត់ កើតមកលេចភ្នែកវាច គេមកសបុកភ្នែកត្រង់ទាំងអស់ ឯងតូចមកខាងធំមកខាង វាចមកខាងត្រង់មកខាង ដើរទៅឲ្យកើតមើលទៅត្បូង ដើរទៅជើងមើលទៅឲ្យកើត បាញ់មន់ងាប់ទាដកដើមទ្របវាទៅជាងាប់កូនម្ទេស អង្គុយតុកជាមួយគេឃើញសម្លឹងខ្ចង់តម្រង់មីដល់លស៊ីកាទៀវសោះ ឈរតាមផ្លូវបោយដៃហៅម៉ូតូ ភ្នែកមើលឡាន អ្នកទាំងពីរឈប់ទន្ទឹមគ្នា សួរគេហៅឯងហៅខ្ញុំ មិនដឹងហៅពីណាទេ ភ្នែកតែមើលទៅណាផង ទៅរួមស្រុកគេ គេផ្ទះពីរកភ្លៀង មិនឯងរួមចាំបាច់ឌឺ មានឌឺឯណា ជួយធ្វើភ្នែកដាក់អញធ្វើអី មានធ្វើភ្នែកណា ភ្នែកខ្ញុំអញ្ចឹងតាំងពីកំណើត អញមិនដឹងស្មានតែឌឺពីរកភ្លៀង បាទ។ ជួនកាលវាអញ្ចឹង ចំពោះម៉ែឪអត់ទាន់សុំខមាទោស បានគេឲ្យសុំខមាទោសគាត់នឹងតណឹងហើយ គេហៅចម្រើនបជនដោយបែបជីវិតមហកម្ម គឺកូនចៅជប់លៀងជីវិតគាត់ សុំខមាទោសគាត់ឲ្យរួចកម្មពៀ ហើយជូនបុណ្យដល់គាត់ ជូនរបស់របរដល់គាត់ គាត់ដូចឡើងឋានសួគ៌ ដូចកើតកំណើតថ្មីអញ្ចឹងណាញោម។ នេះទី1។ ទី2 គឺគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់ និងទទួលសិលទទួលត្រៃសរណគម អានឹងគេហៅចម្រើនបជនដោយអាយុវឌ្ឍនកិច្ច អាយុវឌ្ឍនកម្ម តែម៉ែឪបានស្ដាប់ព្រះបរិត្ត ព្រះបរិត្តឃុំក្រងជីវិតថែអាសាឲ្យអាយុវែង យើងខ្លាយជាកូនចៅព្រះ ខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនយើងហើយ ទុកឲ្យយើងរស់តទៀត។ ទី3 គេហៅថាអនុបទានកិច្ច អនុបទានកម្ម គឺធ្វើបន់អបស្ទប់ជាមួយ គឺបន់បច្ច័យ4 ព្រោះថាបច្ច័យ4នេះយើងសងគុណម៉ែផង យើងដាំពូជសម្រាប់ហូបចុកខ្លួនយើងតទៅមុខ ម្យ៉ាងទៀតឲ្យបាយទឹកនំចំណីយាយតាហូបបរិភោគនេះ ឲ្យគេបានអាយុវែងរស់តទៅមុខ បានអានិសង្សមកយើងជាអ្នកអាយុវែង ចឹងបានជាចម្រើនបច្ចុប្បន្ននេះគេធ្វើបច្ច័យ4ដែរ។ អេវំចតបច្ចយៈទេយកោសុខੰវិនតិតាស្មាទានងសយាមពិភវតេតពាំង អានិសង្សនេះឲ្យបច្ច័យ4នេះរមែងបានរបស់4 4នឹងគ្រប់មុខទាំងអស់ ទៅឯណាក៏មិនខ្វះ ចាប់ពីស្អែកខានស្អែកទេទៅរកទទួលទាន ចេះតែមានបានឡើងលៀបឡើងយោះឡើងសក់ឡើងប្រាក់ខែ គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរ ហើយគ្រឿងសម្លៀកបំពាក់ក៏មិនខ្វះ ពណ៌សម្បុរក៏ស្អាត កន្លែងដេកកន្លែងនៅក៏មិនខ្វះ សុខភាពក៏ល្អ ទ្រព្យសម្បត្តិក៏ច្រើន ជាអានិសង្សបច្ច័យ4។ ហើយកូនចៅមានធម៌កតញ្ញូនេះទៀត អានិសង្សកតញ្ញូនឹងទៅទីកន្លែងណាមហាស្នេហ៍ប្រកែបំផុត តាក់ដោយមនុស្សតាក់ដោយទេវតា អ្នកធំអ្នកតូចយ៉ាងណាគេស្រឡាញ់គេចូលចិត្តយើង ដូចពាក្យថាយោមេតរាំងបិតរាំងវាមិនចោថាមានអបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំង កូនប្រុសស្រីណាដែលមានធម៌កតញ្ញូជាមួយឪពុកម្ដាយតែប៉ុណ្ណេះ កូននឹងទៅឯណាក៏សុខទៅឯណាក៏សប្បាយ ព្រោះទេវតាទាំងឡាយតាមថែអាសាស្រឡាញ់កូននឹងជាមហាស្នេហ៍ ចេះឡើងលៀបឡើងយោះឡើងស័កឡើងប្រាក់ខែ បើមានកូនមកចាប់កំណើតជាមួយ សិតតអាកូនល្អល្អដាក់ដមងមកកើតជាមួយ ហើយតែយើងមិនសូវដឹងគុណម៉ែ មិនសូវដឹងគុណឪ អាកូនអាក្រក់អាក្រក់គេដាក់ដមងមកកើតជាមួយដែរ កើតមកធ្វើតែបាបយើង។ មកដូច្នេះកូនចៅគេបានបំពេញកិច្ចល្អហើយ សូមឲ្យកូនបានសុខសប្បាយរកទទួលទានមានបានឡើងលៀបឡើងយោះឡើងស័កអាយុវែងសុខភាពល្អ ឯមេដាដែលនៅរស់រានមានជីវិតនឹងសូមឲ្យបានអាយុវែងជាមលុបដល់កូនដល់ចៅផៅសន្តានព្រៀងលៀនចំនួនក្រោយ ឯបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះ ក៏សូមឲ្យបានអត្តមនុញ្ញផលកុសលផលបុណ្យក្នុងទីនេះដែរ។ ការសម្ដែងរបស់ខ្ញុំកណាចប់ហើយ សូមឲ្យប្រគុណម្ចាស់សម្ដែងតទៀតពី3ម៉ោងទៅម៉ោងឯងទៀតចុះ ខ្ញុំកណាសូមចប់មុន សូមជ្រាប សាធុសាធុសាធុ អរប្រគុណច្រើនអនុថែប្រគិនពោឲ្យបួសរហូត។ ថែរក្សាពុទ្ធសាសនាដូច្នេះការលើកឡើងថ្លែងសម្ដែងពធទេសនាពុច្ឆាវិសជ្ជនីសូមដកតំណែងមហាថែអនុថែសន្មតបញ្ចប់អេវ៉ាំង។